មើលក្តារខៀនទាំងអស់គ្នាបែរមកក្តារខៀនទាំងអស់គ្នាប្រយ័ត្នត្រូវពាត់ទៀតណាប្រភាកតូចជាងឯកតាតិចទៀតកូនឯងដឹងហើយស្អែកដឹងហើយណាតែឲ្យស្គាល់និយមន័យប្រភាកហើយប្រភាកវាចេញមកពីណាមិនបានចេញមកប្រភាកមែនទេតិចទៀតយល់ហើយមក អញ្ចឹងប្រភាកតូចជាងឯកតាស្អែកតណាឲ្យស្គាល់និយមន័យប្រភាកសិនណានិយមន័យរបស់ប្រភាកប្រភាកស្ដាប់ឲ្យតួណាកូនអឺចាំឲ្យច្បាស់ស្រីពីនណាភូ បាទ លឺនៅរចនា ចា ថ្នាក់ទី6ហ្នឹងណា ចា អឺប្រភាកគឺជាចំនួនដែលមានភាគយកហើយនឹងភាគបែង ខណ្ឌចែកដោយសញ្ញារបាប្រភាកតោះណាអឺប្រភាកគឺជាចំនួនដែលមានភាគយកនិងភាគបែងហើយខណ្ឌចែកដោយសញ្ញារបាប្រភាកស្ដាប់ឲ្យទាន់ណាកូនអឺស្ដាប់ឲ្យទាន់មួយមួយច្បាស់មិនលឿនហើយក៏អត់យឺតដែរពូដើរមួយមួយសឹមសឹមឲ្យកូនឯងដើរតាមតាមដំណើរមិនបង្ខំ អញ្ចឹងប្រភេទគឺជាចំនួនដែលមានចំនួនទស្សភាគអស់ចំនួនភាគយកនិងភាគបែងខណ្ឌចែកដោយសញ្ញារបបប្រភេទគេឲ្យឈ្មោះថាសញ្ញារបបភាគដែលខណ្ឌចែកហ្នឹងតើណាអឺឧទាហរណ៍3ភាគ4ណានេះគេឲ្យឈ្មោះថាភាគយកណា អាខាងលើនេះភាកយកណាចាំណាអាខាងក្រោមនេះ ភាគបែងភាគបែង ភាក បែង ភាកបែងរីឯកដាលនេះសញ្ញានេះ រូបា របាប្រភាកតើណាកូនអត់មានអីពិបាកអញ្ចឹងពូឧទាហរណ៍តើប្រភាកនេះវាចេញមកពីណា បែងពី ណាមិនថាក្នុងប្រអប់មិនថាក្នុងស្អីទេណាតែពូអត់មានអីវ៉ាន់ឲ្យអញ្ចឹងពូគូសជាប្រអប់មួយកូនឯងយល់ណា បាទ ឲ្យតួណាឥឡូវពូមានរៀងចាក់តកោនកែងមួយទៀតតួនេះមើលណារៀងចាក់តកោនកែងមួយឥឡូវពូស្រឡាញ់ដល់ពូគូសចាក់តកោនកែងណាមួយមើលតួនប្រយ័ត្នសួរដឹងមើលក្តារខៀនណាពូមានរៀងចាក់តកោនកែងមួយណា ចាំមើលប្រភេទវាចេញមកពីណាមិនមែនណាណាហឹមពូមានរៀងចតុកោណកែងមួយពូបែងចែកចតុកោណកែងនឹងជា4ណាហឹម1 2 3 5ចុះ1 2 3 4 5 5ប្រឡោះ បាទ អញ្ចឹងក្នុងរៀងចតុកោណកែងនេះមួយសិពីនមើលពូបែងចែកជា5ប្រឡោះណា បាទ 1មើល2 3 4 5ឃើញ5ប្រឡោះហេ ហឺ ហឹម5ប្រឡោះអញ្ចឹងពូសរសេរលេខ5ដោយសារហ្មេចពូបែងជា5ប្រឡោះ1 2 3 4 5បែងជា5ប្រឡោះសរសេរលេខ5ណា បន្ទាប់មកក្នុងចំណោម5ប្រឡោះនេះណាក្នុងចំណោម5ប្រឡោះនេះពូស្រឡាញ់2ប្រឡោះនេះតោះណាឥឡូវមិញមុនហ្នឹងពូគូសខាងនេះមែនទេអញ្ចឹងពូស្រឡាញ់ខាងឆ្វេងម្ដងកុំឲ្យស្រឡាញ់អ្នកដដែលដដែលពេកសាវ៉ាបន្តិចលើនេះណាហឹមអញ្ចឹងពូស្រឡាញ់អាពីរប្រអប់ខាងឆ្វេងនេះម្ដងបើពូស្រឡាញ់អាណាពូយកអាហ្នឹងមួយហឹមពូស្រឡាញ់អាពីរនេះពូគូសអាពីរហ្នឹងរីឯអា3នេះពូអត់យកទេ ពូអត់ស្រឡាញ់ច្រើនពេកអញ្ចឹងពូស្រឡាញ់តែពីរនេះឯងឆ្វេងមួយស្ដាំមួយបណ្ដោយយល់ទេ ចា ហឹមអញ្ចឹងពូស្រឡាញ់តែពីរទេអញ្ចឹងពូយកតែពីរហ្នឹងទេអញ្ចឹងពូកូនឯងយកពីរប្រឡោះនេះកូនឯងសរសេរលេខ2មកណាព្រោះយើងស្រឡាញ់តែពីរឯងមែនទេ មែន ហឹមសរសេរលេខ2បន្ទាប់មកទៀតខណ្ឌចែកដោយសញ្ញារបបភាគតោះនេះ ចា អឺបើកូនឯងស្រឡាញ់តែពីរប្រអប់នេះទេកូនឯងសរសេរលេខ2 ណានេះភាគយកណាលេខ2ឲ្យឈ្មោះថាភាគយក បាទ តោះនេះភាគយក របាពភាភាគបែងណាមិនបានចេញភាគយកមិនបានចេញភាគបែងណា បាទ មូលហេតុដែលចេញភាគយកមូលហេតុដែលចេញភាគបែងណាឥឡូវពូថាចេញភាគបែងមុនមែនទេមិញយើងចេញភាគបែងមុនមែនទេអញ្ចឹងក្នុងប្រឡោះនេះក្នុងប្រអប់នេះមួយពូបែងចែកជា5ប្រឡោះតោះនេះមើលតោះណារីយ៉ាកុំតន់មួយដែរកូនបែងចែកជា5ប្រឡោះអញ្ចឹងក្នុងចតុកោណកែងមួយនេះមាន5ប្រឡោះមែនទេ1 2 3 4 5អញ្ចឹងវានៅខាងភាគបែងលេខ5នេះ មិនបាននៅខាងភាគបែងដោយសារតែយើងបែងវាជា5ប្រឡោះនេះតោះទេ តើ ហឹមបែងវាជា5ប្រឡោះបានវាចេញលេខ5អញ្ចឹងវាឲ្យឈ្មោះថាភាគបែងអញ្ចឹងភាគបែង5ប្រឡោះមែនទេហឹមដោយសារតែយើងបែងប្រឡោះនេះចតុកោណកែងនេះជា5ប្រឡោះបានវាចេញភាគបែង5ប្រឡោះនេះសិពីនតែមើលស្អាតសួរអត់ដឹងត្រឹមពាត់ហើយបន្ទាប់មកលេខ2គេឲ្យឈ្មោះថាភាគយកលេខ2ហ្នឹងបានមកពីណាលេខ2ហ្នឹងគឺបានមកនេះអា5ប្រអប់នេះតែពូស្រឡាញ់តែ2ប្រអប់នេះទេនេះពូស្រឡាញ់តែអា2ប្រអប់នេះទេអញ្ចឹងពូយក2ពូដាក់លេខ2បើសិនជាយក3ដាក់លេខ3តោះណា តើ ហឹមបើកូនឯងស្រឡាញ់តែ2កូនឯងយក3មិនកើតឥឡូវកូនឯងស្រឡាញ់តែ2នេះបើគេបង្ខំឲ្យកូនឯងស្រឡាញ់3នេះស្រឡាញ់អត់ អត់ ហឹមតាមចិត្តយើងពេលហ្នឹងតើណា បាទ ហឹមយើងស្រឡាញ់តែ2នេះឯងតើណាត់ តើ បើស្រឡាញ់2នេះកូនឯងដាក់លេខ2យកតែ2ឥឡូវទៅផ្សារក្នុងផ្សារនោះមួយជួរនោះមានកតា10គេបតោណាឧទាហរណ៍ស្ដាប់ពូទាន់ក្នុងមួយជួរអីវ៉ាន់ហ្នឹងមានកតា10តែកូនឯងស្រឡាញ់តែ3កតាទេមែនទេ ហឹមអញ្ចឹងអា10ហ្នឹងកូនឯងត្រូវនៅភាគបែងភាគបែងចែក10តោះណា តើ ដែលកូនឯងស្រឡាញ់តែ3កតាបហ្នឹងគឺនៅភាគយកគឺកូនឯងយកមកផ្ទះទៅទិញគេនោះស្រឡាញ់3ទិញ3មែនទេហឹមអា3ហ្នឹងភាគយកតោះណាឧទាហរណ៍ហ្នឹង តើ ឥឡូវទៅផ្សារទិញស្បែកជើងទិញកតាបហ្នឹងនៅក្នុងផ្សារហ្នឹងមានតែ10កតាបទេណាមានតែកតាប10ទេតែកូនឯងស្រឡាញ់តែ3កតាបទេអញ្ចឹងកូនឯងទៅយកមក3 រីអា10ហ្នឹងភាគបែងអាភាគយកហ្នឹងគឺ3ហ្នឹងដោយសារកូនឯងយកទៅ3បើកូនឯងយក4កតាបយកភាគ4តើណាត់ តើ ហឹមអញ្ចឹងសរុបសេចក្តីមកវិញប្រភាគគឺជាចំនួនដែលមានភាគយកនិងភាគបែងខណ្ឌចែកដោយសញ្ញារបបប្រភាគមើលណាស៊ីពីនប្រយ័ត្នអត់ទាន់អត់ចេះអត់សួរស្អែកត្រឹមគាត់អ្នកទាំងអស់គ្នាណា មិនមែនអត់យល់ទេណាតាមឲ្យទាន់មិនយល់អត់ចេះសួរលឺនៅពូបញ្យល់អស់ពីលទ្ធភាពដែលពូបញ្យល់ទៅបានហើយអស់អស់លេងបរោយគ្មានអ្វីនៅក្នុងខ្លួនណាប្រឹងឲ្យកូនឯងចេះណាឲ្យពូបណ្ណាទៀតបើកូនឯងអត់យកចិត្តទុកដាក់រៀនសូត្រពូមិនដឹងបខំយ៉ាងម៉េចបើសុខអត់រៀនយកចិត្តទុកដាក់រៀនសូត្រសុខចិត្តអត់រៀនល្អជាងណា រៀនកូនឯងថាពិបាកចាំមើលនៅពេលដែលកូនឯងអត់ចេះពិបាកជាងនឹង10តទៀតតើណាអឺអញ្ចឹងប្រភេទគឺជាចំនួនដែលមានភាគយកនិងភាគបែងខណ្ឌចែកដោយសញ្ញារបបប្រភេទប្រយ័ត្នអត់ស្គាល់សញ្ញារបបប្រភេទណា បាទ នេះភាគយកនេះភាគបែងណានៅពេលដែលកូនឯងយល់ច្បាស់បានកូនឯងស្គាល់ច្បាស់បានទៅមកកើតនេះដំបងគ្រឹះរបស់ប្រភេទ ចុះបន្តិចទៀតបូកដកគុណចែកប្រភេទដែលមានភាគបែងខុសគ្នា ដែលមានភាគយកខុសគ្នា នៅច្រើនទៀតណាស់រៀន10ឆ្នាំ20ឆ្នាំរៀនតតែស្រាប់បាត់ក៏មិនទាន់ចេះផងមិនទាន់ចេះអស់ផងឃើញទេដល់ថ្នាក់ទី6ហើយនៅនៅភ្លេចទេមិនមែនភ្លេចអត់ចេះប្រោយបើចេះមិនងាយភ្លេចទេលឿនស្ងួនអឺមិនថាភ្លេចមែនទេភ្លេច ឥឡូវពូជឿថាភ្លេចចុះឥឡូវយើងមើលស្អែកភ្លេចអត់ឃើញពាត់3ពាត់ទេណាមានអាខ្លីមានអាវែងមានអាចតុងទៀត ណាបាទគាត់មកប្រអប់ទៀតប៉ុណ្ណឹងបានគាត់ឲ្យឲ្យប្រាប់ពូ មក